Today I would like to continue the part 2 relate to the topic New Covenant ចឹងគឺនឹងគឺគាត់ចង់ចេះចាំអំពីប្រធានបទផ្នែកទី2ដែលតកតងជាមួយនឹងសម្ព័ន្ធមេត្រីថ្មី which is God established an eternal covenant of love with us មានន័យថាគឺព្រះជាម្ចាស់គឺបានបង្កើតនូវសម្ព័ន្ធមេត្រីនៃសេចក្តីស្រឡាញ់ហ្នឹងគឺជាមួយនឹងពួកយើងទាំងអស់គ្នា when we join the breakfast meeting I think it's the most precious meeting for each of us នៅពេលដែលពួកយើងទាំងអស់គ្នាចូលរួមការជួបជុំកែនំប៉័ងគឺមានអារម្មណ៍ថាគឺការជួបជុំនេះគឺពិតជាមានតម្លៃខ្លាំងបំផុតសម្រាប់ពួកយើងទាំងអស់គ្នា This morning when I wake up my heart really feel desire to join the breakfast meeting ព្រឹកមិញហ្នឹងពេលដែលបងប្រុសឡើយគាត់ភ្ញាក់ពីគេងភ្លាមគឺគាត់មានអារម្មណ៍ថាគាត់ចង់ចូលរួមការជួបជុំកែនំប៉័ងមែនតើ because in breakfast meeting I can really experience a lot of precious truth of the new covenant គឺដោយសារនៅក្នុងការជួបជុំកែនំប៉័ងហ្នឹងគឺបានធ្វើឲ្យគាត់ហ្នឹងគឺតែងតែមានបទពិសោធន៍ជាមួយនឹងសេចក្តីពិតនៅក្នុងសម្ព័ន្ធមេត្រីថ្មីមួយនេះ Not only Lord want me to remember him every week but I also want to remember the love from the Lord គឺព្រះអង្គមិនមែនត្រឹមតែចោលពួកយើងទាំងគ្នាចងចាំពីត្រង់ជារៀងរាល់សប្តាហ៍ទេប៉ុន្តែក៏ចោលពួកយើងទាំងគ្នាចងចាំពីសេចក្តីស្រឡាញ់របស់ព្រះអង្គដូចគ្នា So actually when you read the Bible talk about the covenant ហើយនៅពេលដែលយើងអានព្រះគម្ពីរដែលតកតទៅជាមួយនឹងសម្ព័ន្ធមេត្រីថ្មី someone read for me ទំនុកកម្មចំពោះទី25ខទី14ព្រះអង្គម្ចាស់តែងតែសម្ដែងភក្តីភាពចំពោះអស់អ្នកដែលគោរពការខ្លាចព្រះអង្គហើយបង្រៀនឲ្យគេគោរពសម្ព័ន្ធមេត្រីរបស់ព្រះអង្គ Would you like to know my secret យើងចង់ដឹងអំពីរឿងសម្ងាត់របស់បងប្រុសឡើយគាត់ Why I open my secret to you ហើយបានជាគាត់ចាំបាច់បង្ហាញអំពីរឿងទាំងអស់នោះមកកាន់ពួកយើង You must my best friend right ចឹងប្រហែលជាយើងគឺជាមិត្តភក្តិដ៏ជិតស្និទ្ធជាមួយនឹងគាត់ទៅមើលទៅ So precious in here he said the secret of the law is with those who fear him and he will show them his covenant ព្រះម្ចាស់គឺតែងតែសម្ដែងនៅភក្តីភាពចំពោះអស់អ្នកដែលគោរពកោតខ្លាចព្រះអង្គហើយបង្រៀនឲ្យគេគោរពសម្ព័ន្ធមេត្រីរបស់ព្រះអង្គ So the covenant is also the secret from the law ហើយសម្ព័ន្ធមេត្រីថ្មីហ្នឹងគឺប្រៀបធៀបដូចជានៅអត្ថកម្បាំងរបស់ព្រះអង្គដូចគ្នា And in ESV version talk about the friendship of the law is for those who fear him and he makes known to them his covenant ហើយចំពោះ version ESV ហ្នឹងគឺបានរៀបរាប់ថាគឺរៀបរាប់អំពីនៅភក្តីភាពឬក៏សម្ព័ន្ធមេត្រីជាមួយនឹងពួកយើង So the law is open his heart to us មានន័យថាព្រះអង្គគឺបានបើកដួងចិត្តរបស់ទ្រង់សម្រាប់ពួកយើងទាំងអស់គ្នា and longing for us to embrace and enjoy the new covenant ហើយក៏រងចាំដើម្បីពួកយើងទាំងអស់គ្នាឲ្យរីករាយជាមួយនឹងសម្ព័ន្ធមេត្រីមួយនឹង The new covenants even Israel they cannot enjoy this in this moment សម្បីតែសម្ព័ន្ធមេត្រីថ្មីហ្នឹងកាលពីមុនក៏ជនជាតិអ៊ីស្រាអែលក៏តបបានរីករាយជាមួយនឹងសេចក្តីស្រឡាញ់របស់ព្រះអង្គដែរ But it's already open to all of us ប៉ុន្តែបានបើកចំហសម្រាប់ពួកយើងទាំងអស់គ្នាហើយ When you see the law make the covenant with Abraham in Old Testament នៅពេលដែលព្រះអង្គបានចូលសម្ព័ន្ធមេត្រីជាមួយនឹងលោកអាប់រ៉ាហាំកាលពីសម្ព័ន្ធមេត្រីចាស់ The law asked Abraham to cut the animals into half ព្រះអង្គគឺបានប្រាប់ឲ្យលោកអាប់រ៉ាហាំឲ្យកាត់សត្វហ្នឹងគឺពុះជាពីរ And also do you know in when the law quite is finished យើងដឹងអត់នៅពេលដែលព្រះអង្គបានស្រែកឡើងថាបានសម្រេចហើយ the veil is from the top to the bottom split into half គឺវាំងននដ៏ធំហ្នឹងគឺត្រូវបានរហែកពុះជាពីរពីលើដល់ក្រោម And why the law how the law make covenant with Abraham ចឹងតើព្រះអង្គបានចូលសម្ព័ន្ធមេត្រីជាមួយលោកអាប់រ៉ាហាំមិនខ្លះទៅ Actually when the law make covenant with Abraham the law himself walk between the pieces of the animals នៅពេលដែលព្រះអង្គបានចូលសម្ព័ន្ធមេត្រីជាមួយលោកអាប់រ៉ាហាំព្រះអង្គក៏បានដើរនៅចន្លោះអំពីសត្វទាំងពីរដែលបានពុះជាពីរហ្នឹង Why the law have to walk between the pieces of the animal ហើយបានព្រះអង្គចាំបាច់ដើរនៅចន្លោះសត្វដែលត្រូវបានថ្វាយចាញ់បូជាហ្នឹង Because the law promised the Abraham's descendants will be more than stars and sands គឺដោយសារតែព្រះអង្គបានសន្យាថាថ្ងៃមួយគឺលោកអាប់រ៉ាហាំគឺនឹងទទួលពូជពងជាច្រើនគឺច្រើនជាងខ្សាច់និងផ្កាយទៀត And Abraham asked
how can I know you keep the promise? ហើយពេលនោះលោកអាប់រ៉ាហាំបានសួរថាធ្វើម៉េចទើបខ្ញុំអាចដឹងថាព្រះអង្គគឺនៅតែរក្សាព្រះបន្ទូលសន្យា And then the Lord asked him, you cut the animal into half. ហើយពេលនោះព្រះអង្គបានប្រាប់ឲ្យលោកអាប់រ៉ាហាំគឺកាត់នឹងពោះសត្វហ្នឹងគឺជាពីរចំណែក And the Lord himself walked through the animal. ហើយព្រះអង្គគឺនឹងដើរនៅចន្លោះសត្វហ្នឹង That means if the Lord cannot keep the promise, the Lord will let the animal cut into half. មានន័យថាបើសិនបើជាព្រះអង្គអត់បានរក្សាព្រះបន្ទូលសន្យាហ្នឹងឲ្យខ្លាចជាការពិតទេគឺព្រះអង្គគឺនឹងត្រូវកាត់ជាពីរដូចជាសត្វហ្នឹងចឹង But do you think the Lord will lie himself? ប៉ុន្តែយើងគិតថាព្រះអង្គនិយាយកុហកអត់ The Bible said the Lord cannot lie himself. សូម្បីតែក្នុងព្រះគម្ពីរក៏បានប្រាប់ថាព្រះអង្គក៏អត់អាចកុហកខ្លួនឯងបានដែរ So the promise from the Lord, the promise is the promise. រាល់ព្រះបន្ទូលសន្យារបស់ព្រះអង្គទាំងអស់គឺជាព្រះបន្ទូលសន្យាដែលនៅថិតថេរ And even the Lord make Abraham asleep. ហើយពេលហ្នឹងព្រះអង្គក៏បានធ្វើឲ្យលោកអាប់រ៉ាហាំបានគេង That means even Abraham do not follow the covenant. មានន័យថាទោះបីជាលោកអាប់រ៉ាហាំគាត់មិនបានធ្វើតាមនៅការចងសម្ព័ន្ធមិត្តជាមួយព្រះអង្គក៏ដោយ The Lord will still keep the promise. ប៉ុន្តែព្រះអង្គក៏នៅតែរក្សានៅព្រះបន្ទូលសន្យារបស់ព្រះអង្គជានិច្ច When the Lord asked Abraham, right, to go somewhere. ពេលនោះយើងដឹងអំពីថាព្រះអង្គបានប្រាប់ឲ្យលោកអាប់រ៉ាហាំនោះទៅកន្លែងមួយចំនួន And Abraham did not know where to go. ហើយលោកអាប់រ៉ាហាំគឺគាត់ដឹងថាគាត់ទៅណាទេ Yeah, if the Lord asks you go to Mongolia, Sanik, go to Mongolia. ឥឡូវសាបើសិនមកជាព្រះអង្គបានឲ្យបងសនិតទៅប្រទេសម៉ុងហ្កូលី And promise Sanik in Mongolia later I will give you a lot of cow and and animals. ហើយប្រាប់ទៅកាន់បងសនិតថាពេលណាដែលបងសនិតទៅប្រទេសម៉ុងហ្កូលីហ្នឹងគឺព្រះអង្គនឹងរៀបចំនៅសត្វជាច្រើនហើយនឹងគោជាច្រើន Do you have a faith that the Lord will keep the promise of it? ចឹងសួរថាមានជំនឿថាព្រះអង្គនៅតែរក្សាព្រះបន្ទូលសន្យាសម្រាប់ថ្ងៃ When the Lord made the covenant with Abraham, he was around 75 years old. ចឹងនៅពេលដែលព្រះអង្គមានព្រះបន្ទូលសន្យាជាមួយលោកអាប់រ៉ាហាំនោះពេលនោះលោកអាប់រ៉ាហាំគឺគាត់មានអាយុ75ឆ្នាំហើយ And do you know what age Abraham still have a son? ចឹងតើប្រហែលឆ្នាំទៅដែលលោកអាប់រ៉ាហាំគឺគាត់នៅតែអាចមានកូន Do you know? Yeah, the Lord remind Abraham when he reached 99 years old. ពេលនោះគឺលោកគឺព្រះអង្គបានឲ្យលោកអាប់រ៉ាហាំហ្នឹងគឺគាត់នឹងអាចមានកូននៅពេលដែលគាត់មានអាយុ99ឆ្នាំ And when Abraham at 100 years old, he bore a son called Isaac. ហើយនៅពេលដែលអាយុ100ឆ្នាំគឺគាត់មានកូនមួយដែលឈ្មោះលោកអ៊ីសាក់ And between 75 to 100 years, that means in between there's a 25 years. ហើយពីគឺជាទៅចន្លោះមួយហ្នឹងគឺប្រហែលជាចាប់ពី75ឆ្នាំដល់100គឺ25ឆ្នាំដែលគាត់អាចមានកូនហ្នឹង And between these years, Abraham went through a lot of trials and tests by the Lord. ហើយក្នុងអំឡុងពេល25ឆ្នាំហ្នឹងគឺលោកអាប់រ៉ាហាំប្រឈមមកជាមួយនឹងការតេស្តសាកល្បងទាំងអស់ដែលមកពីព្រះអង្គ And even when he reached around 99 years, the Lord said, "Oh, you still have a son, like a son." And then even he cannot believe. ហើយនៅពេលដែលគាត់មានអាយុ99ឆ្នាំហ្នឹងព្រះអង្គបានមានព្រះបន្ទូលថាគឺលោកអាប់រ៉ាហាំគឺនឹងមានកូនហើយប៉ុន្តែលោកអាប់រ៉ាហាំគឺគាត់អត់ស្ទើរតែថាមិនជឿទៀត But the Lord really keep his promise. ប៉ុន្តែព្រះអង្គក៏នៅតែរក្សានៅព្រះបន្ទូលសន្យារបស់ព្រះអង្គ You may ask why, Lord, you did not give me the blessing now. ពេលខ្លះយើងប្រហែលជាសួរទៅកាន់ព្រះអង្គថាហេតុអីបានជាព្រះអង្គឲ្យប្រទានពរនៅព្រះពររបស់ព្រះអង្គឥឡូវហ្នឹង Yeah, because the Lord want to train your faith in Him. គឺដោយសារតែព្រះអង្គចង់ពង្រឹងនៅជំនឿរបស់យើងនៅក្នុងទ្រង់ Yeah, do you know when I was how many years ago? I was 20 something. ជាងនឹងអត់កាលពីបងប្រុសលេខកាលពីប្រហែលជាគាត់មានអាយុ20ឆ្នាំជាង I also went to learn to drive. គាត់ក៏បានទៅរៀនបើកបរ Do you know how many times I have to do the test to pass the driving license? យើងនឹងថាបងប្រុសលេខគាត់ទៅប្រឡងបើកបរប្រហែលដងដើម្បីជាប់ But yeah, one time. សម្រាប់ខ្ញុំប្រឡងតែម្ដងឯង How about me? ចុះបងប្រុសលេខវិញ
3 times. គឺ3 ដង Can you guess how many times? យើងសាកទាយមើល ដង 4 times. គឺ4 ដង Actually, my driving skill was very good. តាមពិតទៅការពីពេលនោះគឺបងប្រុសលេខគឺគាត់បើកឡានល្អតា But I have to went through 4 times. ប៉ុន្តែគាត់ត្រូវតែប្រឡង4 ដងនោះ Do you know the reason behind? ដឹងថាហេតុផលអីពីក្រោយហ្នឹងអត់ Do you know? Don't know, huh? Because that time my company asked me to go to Germany. គឺដោយសារពេលហ្នឹងក្រុមហ៊ុនរបស់គាត់បានប្រើឲ្យបងប្រុសលេខទៅប្រទេសអាល្លឺម៉ង់ And when I arrived in Germany, they gave me a car. ហើយនៅពេលដែលគាត់ទៅដល់អាល្លឺម៉ង់ហើយគឺពួកគេបានឲ្យឡានមួយទៅកាន់បងប្រុសលេខ And in Germany, all is highways. ហើយនៅក្នុងប្រទេសអាល្លឺម៉ង់គឺផ្លូវទាំងអស់គឺជាផ្លូវលឿនលឿន Well, if I get one time pass, បើសិនបើជាបងប្រុសលេខ I don't think you will see me in here. គាត់ថាបើសិនបើជាគាត់ប្រឡងជាប់តែម្ដងទេប្រហែលជាគាត់អត់ប្រហែលជាយើងអត់បានជួបគាត់នៅកម្ពុជានេះទេ Yeah, even I get passed after 4 times. ទោះបីជាគាត់ប្រឡងជាប់ទាំង4 ដងនឹងក៏ដោយ In Germany, every morning I just kneel on the bed. Lord, bless me. When I go to company, let me not die. គឺគាត់តែងតែអធិដ្ឋានមុនពេលដែលគាត់នឹងចេញបើកឡានទៅព្រោះដោយសារទៅអធិដ្ឋានសូមឲ្យព្រះអង្គនឹងកុំឲ្យបងប្រុសលេខគឺគាត់មានគ្រោះថ្នាក់បាត់បង់ជីវិតឡើយ And that year, no mobile phone. ហើយនៅឆ្នាំហ្នឹងក៏អត់មានទូរស័ព្ទដែរ I call my colleague. How can I? If I have problem, can I call police? They don't know the number. ហើយគាត់ហ្នឹងគាត់ឆ្ងល់ថានៅពេលដែលគាត់ប្រឈមមុខជាមួយគ្រោះថ្នាក់ធ្វើម៉េចគាត់អាចទៅប៉ូលីសបាននៅ So I really trust everything for me. The law's arrangement is good for me. គាត់ដឹងថារាល់អ្វីដែលបងប្រុសលេខមានទាំងអស់ហ្នឹងគឺព្រះអង្គតែងតែរៀបចំសម្រាប់គាត់ជានិច្ច Brother and sister, maybe in some situation you feel difficult. បងប្អូនទាំងគ្នាប្រហែលជាកលៈទេសៈមួយចំនួនយើងមានអារម្មណ៍ថាពិបាក You feel our Lord is not listen to your prayer. យើងមានអារម្មណ៍ថាព្រះអង្គអត់បានស្ដាប់នៅសំឡេងរបស់យើងនៅពេលដែលយើងអធិដ្ឋានទេ You may ask, Lord, I pray for many times, but why the situation is not changed? ពេលខ្លះយើងក៏ចោទសួរទៅកាន់ព្រះអង្គថាខ្ញុំអធិដ្ឋានច្រើនដងហើយប៉ុន្តែមិនបានជារឿងនៅតែអញ្ចឹង But when you think back, ប៉ុន្តែនៅពេលដែលយើងគិតឡើងវិញ the Lord never lie himself. គឺព្រះអង្គគឺមិនដែលនិយាយកុហកសម្រាប់ខ្លួនឯងទេ The Lord also fulfill a lot your need. គឺព្រះអង្គតែបំពេញនៅអ្វីដែលយើងមានតម្រូវការជានិច្ច The Lord have brother and sister, have God's family around you. ហើយព្រះអង្គក៏មាននៅបងប្អូនប្រុសស្រីចំនួនទាំងអស់បងប្អូនប្រុសស្រីនិងគ្រួសារព្រះទាំងអស់នៅជុំវិញយើងជានិច្ច And the Lord is waiting for you to go up. ហើយព្រះអង្គក៏រងចាំដើម្បីឲ្យយើងទាំងអស់គ្នាក្រអាចធំធាត់ឡើង That's why the Lord give you the difficulties, ចឹងហើយបានជាព្រះអង្គបានឲ្យនៅទុកលំបាកមួយចំនួនមកកាន់យើង the trial. ហើយនឹងការលបងលោជានិច្ចជីមិនលបងលោមួយចំនួន